អ្នកខ្លះអាចនឹងមិនចូលចិត្តខ្ញុំស្អប់ខ្ញុំនិងនិយាយអាក្រក់ពីខ្ញុំព្រោះតែខ្ញុំមានចំណុចមិនល្អដែលពួកគេមិនចូលចិត្តក៏ប៉ុន្តែក៏មានមនុស្សជាច្រើនគេចូលចិត្តខ្ញុំព្រោះគេដឹងថាចំណុចមិនល្អរបស់ខ្ញុំគឺបណ្ដាលមកពីភាពទៀងត្រង់ឯចំណុចល្អល្អរបស់ខ្ញុំទោះបីជាតិចតួចក៏ដោយតែវាជាចំណុចល្អដោយស្មោះមិនមែនល្អលាក់ពុតនិងចរិត fake នោះទេអ្នកខ្លះអាចនឹងមិនចូលចិត្តខ្ញុំស្អប់ខ្ញុំនិងនិយាយអាក្រក់ពីខ្ញុំព្រោះតែខ្ញុំមានចំណុចមិនល្អដែលពួកគេមិនចូលចិត្តក៏ប៉ុន្តែក៏មានមនុស្សជាច្រើនគេចូលចិត្តខ្ញុំព្រោះគេដឹងថាចំណុចមិនល្អរបស់ខ្ញុំគឺបណ្ដាលមកពីភាពទៀងត្រង់ឯចំណុចល្អល្អរបស់ខ្ញុំទោះបីជាតិចតួចក៏ដោយតែវាជាចំណុចល្អដោយស្មោះមិនមែនល្អលាក់ពុតនិងចរិត fake នោះទេ